ອັນນຸກ້ອຍລະໃບເລື່ອງນີ້ກັນຍາອານາໂຣຈ້ອງຄ្លາຍຊີຈຸມຕຽວມີເກຣດປດໂປຣໄຟລ໌ດັກຮູບນີ້ໃຫ້ປົດປິທະບາດນິໄຍດໍດາລາສໍາດາຍສິດຊີໄວຄເມງມີປະຫວັດປິຕຶກໃດຂેດກະເຈກັນຍາອານາໂຣຄືມະຫາຊົນ1ນັກປາປາບັນດາຍສັງຄົມ ຄືນຖ້າປັດຊີມັນທໍາມະດານຸຫຼາຍດາລາສະໄຣກັນຍາອານາໂຣທ្លອບບານຮຽບຮອບປາປີປະຫວັດຂອງຄົນໂດຍຊັ້ນຖ້າເຊີປະຫວັດຂ້ອຍໃຫ້ບານຈັບຈຳໃດຍັງກໍອ້າຍຂູດຫມອດບາມັນດັງຈຳຂ້ອຍໃດຍັງເອົາສະດັບຕູ້ໆນາແນ່ມະນັງລູກປາຂ້ອຍປີດາມຫຼາຍພວກກອດຮອກຊີຊື ឈ្មោះហាងបុផាជ្រោយថ្មអានរោបានបន្តទៀតថាប្រវត្តិខ្ញុំរៀនចប់ថ្នាក់ទី12នៅវិទ្យាល័យព្រះកុសុមៈនិងបញ្ចប់បរិញ្ញាបត្រនៅសាលាវណ្ដាគរណីហើយពេលរៀនចប់ធ្វើការនៅក្រុមហ៊ុនហ្វូជីខាងទិញដូរហាងឆេងលុយអន្តរជាតិអឺរ៉ូ USD លុយ GBP USD និងលុយ USD GBP ហើយបន្តមកធ្វើការខាងលក់ខុនដូលក់ដីលោនិងផ្ទះល្វែងតារាសម្ដែងស្រីអានារ៉ូបានបញ្ជាក់បន្ថែមទៀតថាដោយសារចិត្តស្រឡាញ់សិល្បៈចុងក្រោយចូលសិល្បៈទើបសម្រេចចិត្តប្រឡូកក្នុងការងារសម្ដែងតាំងពីនៅរៀនវណ្ដាគរណីនិយាយទៅប្រវត្តិខ្ញុំគឺកូនអ្នកត្រឹមត្រូវអ្នករៀនសូត្រដូច្នេះបើដឹងមិនច្បាស់កុំខូចមាត់ហើយយកកញ្ចក់ឆ្លុះខ្លួនឯងមើលផងទោះយ៉ាងណាថ្មីៗនេះទើបល្បីរឿងមិនល្អហើយតារាស្រីរូបនេះក៏